ជម្រាបសួរប្រិយមិត្តទាំងអស់គ្នានៅពេលនេះខ្ញុំសូមលើកជោគនៅព័ត៌មានក្តៅក្តៅពាក់ព័ន្ធជាមួយនឹងអសន្តិសុខក្នុងសង្គមមួយដែលដាក់ចំណងជើងថាក្តៅក្តៅស្ត្រីឈ្មោះមេងលីហួរហៅយូប៊ីលីដែលបង្ហោះវីដេអូបាញ់បោះត្រូវបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញຈັດការតាមផ្លូវច្បាប់ហើយចាចឹងរឿងអីក៏ដោយឲ្យតែធ្វើចាខុសជាមួយនឹងច្បាប់ចាមុននឹងក្រោយគង់តែត្រូវច្បាប់ដាក់ទោសនោះទេចាចឹងនៅពេលនេះផងដែរគឺនារីម្នាក់ចាដែលមានឈ្មោះមេងលីហួរចាហើយដែលគ្រប់គ្នាចាមួយរយៈនេះគឺផ្ទុះនៅលើ New Feed Facebook មែនទែនពាក់ព័ន្ធជាមួយនឹងការបង្ហោះវីដេអូចាបាញ់បោះរឿងឃើញថានៅពេលនេះហ្នឹងគឺទទួលបានចាផ្លែផ្កាហើយចាមិនមែនផ្លែផ្កាក្នុងរឿងល្អទេចាគឺផ្លែផ្កាក្នុងរឿងដែរចាបង្កចាភាពអនាធិបតេយ្យនៅក្នុងស្រុកណាចាគឺត្រូវបានសមត្ថកិច្ចហ្នឹងចាប់បញ្ជូនទៅកាន់តុលាការហើយចាចាចានៅពេលនេះក៏សូមបញ្ជាក់អស់លោកអ្នកនាងតាមដានជាមួយនឹងព័ត៌មានលម្អិតដូចតទៅនៅរសៀលថ្ងៃទី22ខែសីហាឆ្នាំ2024នេះនាយកដ្ឋាននគរបាលព្រំបន្ទាន់បានបញ្ជូនខ្លួនស្ត្រីសង្ស័យដែលមានឈ្មោះមេងលីហួរហៅយូប៊ីលីទៅកាន់សាលាដំបងរាជធានីភ្នំពេញក្រោយបញ្ចប់ការសួរនាំការបញ្ជូនខ្លួននេះផងដែរធ្វើឡើងបន្ទាប់ពីនាយកដ្ឋាននគរបាលព្រំបន្ទាន់ធ្វើការសួរនាំក្រោយឃើញគណនី Facebook ដែលមានឈ្មោះថា Jubilee បានបង្ហោះវីដេអូប្រើប្រាស់អាវុធដោយខុសច្បាប់ដោយបញ្ចប់ជាមួយនឹងខ្លឹមសារថាអូនកាចអញ្ចឹងធ្វើប្រពន្ធបងបាននៅសូមបញ្ជាក់ផងដែរថានៅថ្ងៃទី20ខែសីហាឆ្នាំ2024ប្រហែល1ម៉ោងក្រោយការបង្ហោះវីដេអូក្រោមការសម្របសម្រួលនីតិវិធីពីលោកព្រះរាជអាជ្ញារងនៃតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញកំពុងជំនាញកំណត់បានទីតាំងស្នាក់នៅនិងឈានដល់ការនាំខ្លួនស្ត្រីម្នាក់ឈ្មោះមេងលីហួរអាយុ24ឆ្នាំមកធ្វើការសួរនាំទាំងជប់នៅនាយកដ្ឋាននគរបាលប្រមតដែលរូកេបានសារភាពថាវីដេអូបាញ់ឡើងលើមួយក្រុមនេះតាំងពីឆ្នាំ2022មកម្ល៉េះប៉ុន្តែគេទើបយកមកបង្ហោះឡើងវិញនៅក្នុងគណនីខ្លែងខ្លាយដែលប្រើប្រាស់ឈ្មោះ Jubilee ក្នុងនោះផងដែរបើតាមនយោបាយថានគរបាលប្រមត្តនបានឲ្យដឹងដែរថាបច្ចុប្បន្នចំពោះម្ចាស់អាវុធខ្លីដែលបានផ្ដល់ឲ្យស្ត្រីខាងលើប្រើប្រាស់បាញ់បោះនោះត្រូវបានកម្លាំងនគរបាលចាប់ខ្លួនកាលពីពេលកន្លងទៅហើយក៏ត្រូវសាលាដំបងរាជធានីភ្នំពេញសម្រាប់ផ្ដន្ទាទោសដាក់ពន្ធនាគារពាក់ព័ន្ធការកាន់កាប់អាវុធដោយខុសច្បាប់និងករណីគ្រឿងញៀនចាចឹងសម័យ Facebook ចាអ្វីៗកុំចេះតែបង្ហោះកុំចេះតែបង្ហាញណាចាបើជារឿងស្របច្បាប់ហ្នឹងគឺមិនអីទេតែបើខុសច្បាប់ចានៅតែអប្រហើនក៏ក្លឿនចាដូចជាករណីនេះចឹងចាប្រើប្រាស់អាវុធខុសច្បាប់ចាបាញ់បោះអាវុធខុសច្បាប់ហើយនៅបង្ហើពាកចា caption ហ្នឹងចាបែបលេងសើចទៀតណាណាចាអូនកាច់អញ្ចឹងធ្វើប្រពន្ធបងបានទេចាអញ្ចឹងឥឡូវនេះគឺថាធ្វើបានសម្រាប់ហើយចាក៏ត្រូវតឡាការហ្នឹងចាផ្ដន់ទេទៅចាទៅតាមច្បាប់ហ្នឹងណាចាអរគុណច្រើនចំពោះអស់លោកអ្នកដែលបានតាមដានជាមួយនឹងព័ត៌មានចាពីនាងខ្ញុំចាជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា